បងប្អូនរដងខ្ញុំធ្លាប់តែជំរាបជូនបងប្អូនពីរបៀបចូលទៅដេញថ្លៃអីវ៉ាន់ណាប៉ុន្តែភ្លេចរឿងសំខាន់មួយគឺភ្លេចពីរបៀបបាទបង្ហោះដេញថ្លៃអញ្ចឹងសម្រាប់បងប្អូនដែលមានអីវ៉ាន់ចង់ដាក់ដេញថ្លៃឥឡូវបងប្អូនបង្ហោះយ៉ាងម៉េចកន្លែងហ្នឹងខ្ញុំភ្លេចឲ្យឆឹងតែម្ដងបងប្អូនបាទអញ្ចឹងរបៀបបង្ហោះដេញថ្លៃនេះកន្លែងនេះកន្លែងសញ្ញាបូកនេះអញ្ចឹងយើងចុចមកប៉ុន្តែតលតែយើង log in ត្រឹមត្រូវមាន account គណនីណាបានយើងបង្ហោះដេញថ្លៃបានណាបងប្អូនបាទអញ្ចឹងឥឡូវនេះខ្ញុំដាក់វីដេអូទៅបាទនេះឥឡូវនេះវីដេអូឥឡូវខ្ញុំឧទាហរណ៍ទេតំណែងនេះណាតែប៉ុតតំណែងទុយបែបនេះយើងដាក់លក់ធម្មតាបានណាតែយើងបង្ហោះទិញថ្លៃដេញថ្លៃក៏បានដែរគ្រាន់តែវាអត់ស័ក្តិសមណាវាជាអីវ៉ាន់តិចតួចអញ្ចឹងធម្មតាតើអីវ៉ាន់ពិសេសបានយើងដេញថ្លៃឥឡូវយើងដាក់ជារូបមករូបយើងដាក់បាន8បាទដាក់ជារូបមកណាឥឡូវយើងចុច add សំទោសបងប្អូនមិញដោយសារជាប់រូប private ទៅខ្ញុំអត់បង្ហាញ screen ទាំងអស់ណាអូខេឥឡូវយើងដាក់ឈ្មោះកន្លែងនេះយើងដាក់ឈ្មោះអញ្ចឹងណាដាក់ឈ្មោះតំណែងរបស់យើងបាទតមកទៀតកន្លែងនេះយើងរៀបរាប់តំណែងរបស់យើងយ៉ាងម៉េចវាលក្ខណៈពិសេសយ៉ាងម៉េចយើងសរសេររៀបរាប់ទៅណាបាទហើយកន្លែងនេះយើងដាក់លេខទូរស័ព្ទទៅបាទលេខទូរស័ព្ទរបស់យើងណាបាទអញ្ចឹងយើងមើលព័ត៌មានយើងគឺវាគ្រប់គ្រាន់អស់ហើយត្រឹមត្រូវអស់ហើយយើងចុចបញ្ជូនមកបាទអញ្ចឹងវាអត់តន់ទៅដល់ទេវានៅត្រឹមលំដាប់ទី2នៅឡើយទេយើងទៅដាក់តម្លៃសិនណាអញ្ចឹងតម្លៃយើងប្រមាណឧទាហរណ៍ថា30,000រៀលណារៀល10 100 1000 10000 សែនតមកទៀតតម្លៃមួយជំហានដេញម្ដងប្រមាណថាដេញម្ដង 15000 អញ្ចឹងឧទាហរណ៍ឡើងម្ដង 15000 ណាបាទអញ្ចឹង 15000 ហើយបន្តមកទៀតយើងរើសថ្ងៃបញ្ចប់ណាយើងបញ្ចប់នៅថ្ងៃនេះថ្ងៃ28អញ្ចឹងយើងដេញរយៈពេល24ម៉ោងអញ្ចឹងវាចប់នៅថ្ងៃទី19ហើយម៉ោងយើងចង់ឲ្យវាចប់ម៉ោងណាបើថាម៉ោង12យប់គេលោថាយើងដេកលក់យើងអីយើងអាចដាក់ត្រឹមម៉ោង10អីចឹងណាឧទាហរណ៍កន្លែងនេះគឺយើងសេរីបានបាទបើសិនតែយើងចង់ឲ្យ24ម៉ោងពេញហ្មងគឺយើងដាក់អូតូតាមវាចឹងទៅចុចយល់ព្រមទៅហើយយើងចុចបន្ទាប់មកទៀតមកកន្លែងនេះយើងបង់ប្រាក់ណាបាទអញ្ចឹងយើងចុចបង់ប្រាក់ទៅពេលយើង scan រួចហើយឬយើងចុចចូល ABA តែម្ដងក៏បានហើយបង់ម្ដង 10000 ណាបាទបង់ម្ដង 10000 យើង scan យើងចុចសង្កត់ចឹងទៅដើម្បីវា save ចូល gallery ហើយយើង scan ABA ឬក៏យើងមានប្រើ ABA ស្រាប់យើងមិនបាច់ scan QR code ទេយើងចុចកន្លែងនេះទៅវា load ទៅ ABA ហើយបាទហើយកន្លែងនេះយើង upload ប្លង់បាទនៅពេលដែលយើងបាញ់លុយរួចធម្មតាគឺវាមានសន្លឹកលុយហើយណាបាទអញ្ចឹងយើង upload សន្លឹកលុយទៅឧទាហរណ៍ថានេះជាសន្លឹកលុយបាទអញ្ចឹងយើងចុចបញ្ជូនមកបាទអញ្ចឹងវាយើងបកមកក្រោយវិញមកគឺវាកំពុង load ដែរឃើញទេបាទអញ្ចឹងវាកំពុងដំណើរការហើយពេលវាដំណើរការចប់វាទៅដល់ admin ហើយបាទហើយដោយសារខ្ញុំឧទាហរណ៍អញ្ចឹងការដេញថ្លៃមួយនេះខ្ញុំអត់ approve ទេដោយសារខ្ញុំគ្រាន់តែបង្ហោះដើម្បីបង្រៀនបាទឬក៏សម្រាប់ជូនបងប្អូនតាក់ទងជាមួយនឹងរបៀបនៃការបង្ហោះបាទដេញថ្លៃអីវ៉ាន់ណាបាទអញ្ចឹងបងប្អូនចាំមើលភាសាទៀតគឺយើងចុចកន្លែងនេះហើយយើងចុចកន្លែងសញ្ញាបូកនេះបាទតបមកហើយយើងបំពេញព័ត៌មានមកបាទតាមដែរអ្វីដែលខ្ញុំបានរៀបរាប់ជូនបងប្អូនមិញណាបាទអញ្ចឹងគឺយើងអាចដាក់ដេញថ្លៃអីវ៉ាន់របស់យើងបានណាបាទបងប្អូនមានត្រាក់ទ័រខូចឬក៏របស់បុរាណឬក៏របស់កម្រដែលបងប្អូនកាត់បានពីឃ្លាំងបានបាទដេញពីគេមកបានតម្លៃល្អឬក៏អីវ៉ាន់ស្អាតអីវ៉ាន់កម្រអីអាចដាក់ដេញថ្លៃនៅទីនេះតែម្ដងណាអញ្ចឹងមុននឹងយើងដាក់ដេញថ្លៃយើងអាចប្រកាសតាម social media ផ្សេងដើម្បីឲ្យមនុស្សដឹងហើយមនុស្សចូលរួមក្នុងកម្មវិធីដេញថ្លៃរបស់យើងអាចមាន Facebook page យើងបង្ហោះក្នុង Facebook page ទៅថាអូខ្ញុំនឹងមានដាក់ដេញថ្លៃតំណែងនេះមួយបងប្អូនចាប់ពីម៉ោងនេះម៉ោង8យប់ថ្ងៃទី28នេះបងប្អូនអាចចូលទៅដេញថ្លៃនៅ app សេសានបានខ្ញុំនឹងដាក់ដេញថ្លៃនៅទីនោះបាទអញ្ចឹងណាបាទតាម TikTok បងប្អូនមាន account TikTok បងប្អូនអាចប្រកាសតាម account TikTok មុននឹងយើងដាក់ដេញថ្លៃដើម្បីអីមានមនុស្សចូលមកដេញថ្លៃច្រើនបាទអញ្ចឹងវាធ្វើឲ្យតំណែងរបស់យើងនោះវាហក់ឡើងខ្ពស់បាទអញ្ចឹងគេដណ្ដើមគ្នាទិញរបស់ដែលកម្ររបស់ដែលពេលខ្លះយើងអត់ដឹងថាយើងលក់តម្លៃប្រហែលណា
dân sạch từ cái áo ấy mà thà bóng ôn mình là tractor bờ ran mới tục trao mình phở mình ấy dân tới dân ai cho mà đặt đi lại dân ở đăng thà đăng bờ thà lụa hay mình đăng cái cô lụa từ lại bồng màn hay mình đăng gì dân phần nào xong mà lụa thay bếch thay cái thà thay và lụa thao bếch về thay khát thay mình xong về style là bỏ chẳng tam từ cái áo ấy đồng bay tam từ cái áo ấy tam ta tim xa áo tam ta nè sờ lạnh áo nâng bên là cả đã đinh lấy nên na sờ lạnh thôi khi áo tầm lại dương pua tới và chẳng á và nè nam mình hiên áo tầm lấy có cái đinh thay mình nghe chẳng tới nó viên chẳng cô bồm nón này cả cam thì đinh lấy viên miền bây giờ chẳng nó bảo bốn bàn chẳng ở cồn